ចុះចំពោះការអនុវត្តរបស់គណៈកម្មាធិការជាតិវិញថាតើការអនុវត្តឧទាហរណ៍ថាបើសិនជាឃើញក្នុងកាសែតឬមួយក៏ក្នុងសារព័ត៌មានណាមួយថាតើខាងគណៈកម្មការជាតិដូចជាយើងឃើញថ្មីថ្មីហ្នឹងប៉ុន្តែរឿងហ្នឹងខ្ញុំមិនដឹងថាពិតឬមួយក៏មិនពិតទេដែលយើងឃើញនៅក្នុងតាមប្រព័ន្ធសង្គមចាដែលមានការធ្វើទរណកម្មនៅក្នុងអីការធ្វើទរណកម្មអីរហូតដល់ស្លាប់អីជាដើមហ្នឹងថាតើខាងគណៈកម្មការជាតិបានធ្វើការចុះស៊ើបអង្កេតហើយមានការផ្សព្វផ្សាយបែបម៉េចដើម្បីឲ្យក្រុមគ្រួសារឬក៏ម្ចាស់សម័យខ្លួននឹងដឹងថារឿងហ្នឹងមកពីមូលហេតុអីហើយសាធារណជនក៏គាត់ឆ្ងល់ដែរថាមូលហេតុអីមានចេះតែនិយាយការតតគ្នាពីមាត់មួយទៅមាត់មួយណាចា៎បាទជាទូទៅយើងមិនចាំមិនយើងមិនចាំតតែបណ្ដឹងមកដល់លើតុយើងទេដូចបងបានលើកឡើងបើសិនជាយើងឃើញថានៅក្នុងតាមរយៈប្រព័ន្ធផ្សព្វផ្សាយឬក៏ប្រព័ន្ធសង្គមណាមួយដែលបង្ហាញថាមានករណីសង្ស័យថាមានទរណកម្មយើងនឹងពិនិត្យវិភាគថាករណីនេះវាមានស្ថានទម្ងន់គ្រប់គ្រាន់សម្រាប់ក្រុមការងារយើងចុះទៅបើការស៊ើបអង្កេតស្រាវជ្រាវឬក៏អត់ហើយយើងធ្វើទៅដោយជាបន្ទាន់និងមិនលំអៀងនៅការស៊ើបអង្កេតរបស់យើងហើយយើងក៏អត់ចាំបាច់តតែអនុគណៈកម្មការបង្ការរបស់អង្គការសហប្រជាជាតិប្រាប់មកយើងដែរយើងអត់ចាំឲ្យអ្នកណាប្រាប់ទេបើយើងឃើញថាករណីហ្នឹងយើងគួរចុះគឺយើងនឹងចាត់តាំងក្រុមការងារចុះជាក់ស្ដែងប្រហែលថ្ងៃនេះយើងនឹងមានក្រុមការងារមួយក្រុមចុះទៅពន្ធនាគារនៅក្នុងខេត្តមួយដែលយើងបានទទួលពាក្យបណ្ដឹងមកពីខាងពន្ធនាគារនោះបាទហើយក៏សង្ឃឹមថានឹងមានការសហការជាមួយខាងការិយាល័យឧត្តមស្នងការពីព្រោះខាងការិយាល័យឧត្តមស្នងការគាត់មានអ្នកជំនាញខាងផ្នែកការពារជនរងគ្រោះផ្នែកស៊ើបអង្កេតអញ្ចឹងយើងសហការគ្នាយើងអាចទទួលបានលទ្ធផលល្អបាទចាអរគុណច្រើនឯកឧត្តមចា